Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah ngai ni lan som leuk yok prawat banto ampi prawat robak Abu Bakar As-Siddiq radhiyallahu anhu le jeung ban romleuk khnie muay merien kolong mo hai che tngai ni lan som romleuk banto ampi prawat ni ka chol kan sasana Islam robak Abu Bakar As-Siddiq radhiyallahu anhu yen dang hai tha Abu Bakar As-Siddiq radhiyallahu anhu ke chi bokol mneak ក្នុងចំណោមអ្នកដែលចូលកាន់សាសនាអ៊ីស្លាមដែលមានជំនឿនឹងនបីយើងមូហាម៉ាត់សាឡាមុនគេផ្នែកបរិះគឺអបូបកាអស-សិទ្ធីករ៉ាឌីយ៉ាឡោះអានហុនិយាយអំពីដើមឡើយនៃការចូលកាន់សាសនាអ៊ីស្លាមរបស់លោកគឺអបូបកាអស-សិទ្ធីនេះត្រូវបានគេទទួលស្គាល់ថាគឺជាបុគ្គលម្នាក់ដែលជំនាញខាងធ្វើជំនួញ យើងដឹងទាំងអស់គ្នាហើយថាជនជាតិអារ៉ាប់នេះក៏គាត់ប្រកែកណាខាងជំនួញហើយការជួញដូររបស់អារ៉ាប់កូរ៉ាស់នៅសម័យនោះគឺការជួញដូររបស់ពួកគេគឺធ្វើដំណើរពីទីក្រុងមក្កាទៅដល់ប្រទេសឆាមហើយនៅទៅប្រទេសផ្សេងៗទៀតដោយដឹកយកទំនិញពីមក្កានេះទៅលក់នៅប្រទេសឆាមឬក៏តំបន់ផ្សេងៗហើយទិញទំនិញពីតំបន់នោះមកទឹកដីមក្កាវិញ ចឹងនិយាយអំពីអបូបកានេះគឺគាត់ជំនាញខាងជំនួយនឹងឯងនៅថ្ងៃមួយគាត់មានការសួរនាំអំពីអ្វីរ៉ាសូលដែលនឹងកើតឡើងនៅលើទឹកដីមក្កាឬក៏ទឹកដីនៃតំបន់ណាមួយនោះគឺគាត់បានសួរទៅវរកៈអ៊ីប្នុណៅហ្វាល់ដែល គាត់តែងតែសង្កេតឃើញថាវរកៈអ៊ីប្នុណៅហ្វាល់នេះគឺជាអ្នកដែលកាន់សាសនានស្រនីហើយជាអ៊ូឡាម៉ាផងដែរជាអ្នកចេះបំផុតក្នុងចំណោមអ្នកដែលចេះនៃពពួកនស្រនីនេះឯងចឹងគាត់តែងតែឃើញថាវរកៈអ៊ីប្នុណៅហ្វាល់នេះតែងតែសម្លឹងមើលទៅលើមេឃចឹងគាត់ក៏គិតថាប្រកបជាមានលក្ខណៈពិសេសអីហើយបានជាគាត់សង្កេតឃើញចឹងណាចឹងគាត់ក៏ទៅសួរ វរកៈអ៊ីប្នុណៅហ្វាល់អំពីបញ្ហាមួយចំនួនដែលគាត់សង្ឃឹមថាតើនឹងមានរ៉ាសូលដែលនឹងកើតឡើងនេះគឺអាចថានឹងកើតឡើងនៅតំបន់ណាកន្លែងណាអញ្ចឹងទៅអញ្ចឹងពេលនោះវរកៈអ៊ីប្នុណៅហ្វាល់បានប្រាប់គាត់ថាគឺរ៉ាសូលដែលនឹងកើតឡើងនេះគឺកើតឡើងនៅតំបន់អារ៉ាប់នេះឯង ហើយអាចថានៅក្នុងស្ថិតនៅក្នុងក្រុមរបស់អ្នកឯងនឹងឯងឲ្យអបូបកាអស-សិទ្ធីក៏មិនគាត់ឈ្មោះអបូបកាហ្នឹងឯងអបូបកាពេលនោះគាត់ក៏រំលឹកប្រាប់អំពីលក្ខណៈរ៉ាសូលដើម្បីឲ្យអបូបកានឹងស្វែងយល់យ៉ាងនិយាយថាតើលក្ខណៈរ៉ាសូលដែលនឹងកើតឡើងនៅសម័យក្រោយនេះគឺជាបុគ្គលដែលមានលក្ខណៈយ៉ាងដូចម្តេចក្នុងនោះក៏គាត់បាននិយាយថា វរកៈអ៊ីប្នុណៅហ្វាល់ក៏ប្រាប់ថាជាបុគ្គលដែលមិនសលំគេទេមានន័យថារ៉ាសូលចុងក្រោយនេះគឺជាបុគ្គលដែលមិនសលំគេទេសិហ្វាត់របស់រ៉ាសូលហើយក៏គាត់មិនជួយចំពោះអ្នកដែលសលំបំពានគេដែរមានន័យថាគាត់ក៏មិនបំពានលើគេហើយគាត់ក៏មិនគ្រប់គ្រងអ្នកដែលបំពានលើគេដែរនេះគឺជាសិហ្វាត់មួយក្នុងចំណោមបណ្ដាសិហ្វាត់របស់រ៉ាសូលដែលនឹងកើតឡើងអញ្ចឹងពេលនោះអបូបកាតែងតែចំណាំ នៅសម្ដីរបស់វរកៈអ៊ីប្នុណៅហ្វាល់នេះដល់ពេលដែលរ៉ាសូលមូហាម៉ាត់សាឡាមត្រូវបានដល់តែងតាំងជារ៉ាសូលនោះគឺគាត់បានទៅឃើញថាដូចអ្វីដែលវរកៈអ៊ីប្នុណៅហ្វាល់បានរំលឹកប្រាប់អំពីចរិតរបស់មូហាម៉ាត់អំពីភាពទៀងត្រង់របស់មូហាម៉ាត់ហើយគាត់មិនបំពានលើគេទេព្រោះយើងដឹងហើយថាសម័យដែលអបូបការរស់នៅជាមួយនឹង មូហាម៉ាត់នេះគឺមុននប៊ីមូហាម៉ាត់ក៏រស់នេះគឺខុសគ្នាតែ3-4ឆ្នាំទេអាយុរបស់គាត់នោះអញ្ចឹងមានសបាសបាគ្នានឹងឯងហើយជាអ្នកដែលនៅលើទឹកដីមក្កាដូចគ្នាដល់ពេលគាត់សង្កេតឃើញថាធម្មតារស់នៅក្នុងសង្គមជាមួយសង្កេតឃើញយុវជនមូហាម៉ាត់នឹងយ៉ាងម៉េចអីយ៉ាងម៉េចគឺគាត់សង្កេតឃើញអស់ហើយ
Dal pel Muhammad pakah khluon tha chi bokul dael kwat nang hai chi rasul robah Allah Abu Bakar meni tha ban tutul hai sraich pinit pichai hai sraich neu bokolek lakana robah Muhammad tang pi mon tuan kwat skol tha ne Muhammad ne khlai chi rasul mong mleh cheng dal pel dael Muhammad pakah tha kwat nang hai chi rasul robah Allah keu Abu Bakar chue tae mdon cheng hai ban kwat khlai tae chi bokul ti 1 dae mien chumnue nang nabi jeung Muhammad sallallahu alaihi wasallam knong chomnao manuh pro Abu Bakar As-Siddiq ni ai. Hai tae tong nang chivit Abu Bakar ne pe da kwat mun khlai te chi ne da mien chumneu nang nabi jeung Muhammad sallallahu alaihi wasallam ni. Keu kwat chi bokol mneak dael chumnieng phasa Arab. Hai taeng tae chi neak da mien wahasap, man men chi neak da on chi neak da mien wahasap na. Abu Bakar ni ne. Pruoh kwat cham ke hau ta cham siir ni cham komnab Arab ni chraen na. តើតើនឹងការចងចាំកំណាប់នេះគឺអារ៉ាប់ឲ្យតម្លៃណាព្រោះកំណាប់លំបាកក្នុងការចងចាំណាហើយអារ៉ាប់គឺដឹងដាស់ស្រាប់ហើយវោហាសាប់របស់ពួកគេពូកែណាហើយដែលពូកែបំផុតគឺរឿងស៊ីអ៊ីតនឹងឯងគេឆ្លើយឆ្លងគ្នានឹងកំណាប់នឹងឯងដែលពូកែដល់កម្រិតណាព្រោះយើងដឹងហើយថាអ្នកដែលនិពន្ធកំណាប់ឬក៏អ្នកដែលកំណាប់នឹងវាល្អិលនឹងមាត់គាត់តែម្ដងច្បាស់ភាសាអារ៉ាប់នេះគឺជំនាញខាងហ្នឹងអញ្ចឹងក្នុងចំណោមហ្នឹ
kau tak tengai mui kau ban kau nampak teh sam, teh sam ni kau semua teh pimun, dah lepel pasiban ni kau blok teh Palestin yang ai, teh sam. Jangan kau jual sop kau, hai kau ban kau jual sop bakuan ni kau tercub. อะรอฮิบมีในฐานะได้มีจํานวนและได้จัตุโดยเจ้าอุลามะม่ะเนี่ยរបស់ពួកនៅស្រនេះក៏គាត់និយាយរឿងប្រាប់អំពីអ្វីដែលគាត់យល់សពឃើញអានេះមុននឹងគាត់ចូលឥស្លាមហ្នឹងពេលនោះរ៉ាហិបនឹងគាត់បានសួរឧលាមាពួកនៅស្រនេះក៏បានសួរថាណៃមកពីប្រទេសណាសួរអបូបកាត់អញ្ចឹងណាចាអបូបកាត់ឆ្លើយថាមិនមក្កាខ្ញុំគឺមកពីទីក្រុងមក្កា ក៏មានអីយីហើយគាត់ក៏សួរទៀតថាណៃមកពីអំបូណាមក្កានេះវាមានអំបូច្រើនកុលសម្ព័ន្ធច្រើនតើណៃមកពីអំបូណាគាត់ថាមានគូរ៉ៃសគឺខ្ញុំជាពពួកគូរ៉ៃសអំបូគូរ៉ៃសនេះឯងហ្វាអាយយូសៃអ៊ីនអានតាតើណៃមកនេះឬក៏ណៃសពថ្ងៃនេះខ្លាការងារអីណៃធ្វើការងារអីគាត់ក៏ឆ្លើយថាតើយីខ្ញុំនេះគឺជាអ្នកជំនួញតែប៉ុណ្្នឹងទេ ຈັ່ງບານຈະຣອຮິບນຶງຊ្លາຍປາບຖ້າບໍ່ຊັ້ນຈະອັນລະກໍານົດການຍົນຊອບຂອງນະອ້າຍນີ້ປຶດຈະຈ្បាស់ແມ່ນນະແມ່ນເບາະຊັ້ນຈະອັນລະກໍຕໍກໍດອອຍການຍົນຊອບຂອງນະອ້າຍຈ្បាស់ແມ່ນນຸຄືປຶດນະນະບີມະເນຍក្នុងຈຸມນາມກົມຂອງນະອ້າຍອັນປີກູຣອຊນີ້ນຶງຖືບານທີ່ຕາຍຕັ້ງໃນທີ່ນຸໃຫ້ນະອ້າຍນີ້ອະບູບາກາດອ້າຍນີ້ນຶງຄ້າຍໂຕຊິວາຊີຣ ពីហាយាទីមានន័យថាជាមន្ត្រីម្នាក់ដែលអមនប៊ីនៅក្នុងជីវិតរស់នៅរបស់នប៊ីរបស់រ៉ាសូលម្នាក់នេះឯងហើយណៃនៃខ្លាយទៅជាទីស្រឡាញ់ខលីហ្វាមិនខលីហ្វាមិនជាទីស្រឡាញ់ជាថ្នាក់ដឹកនាំម្នាក់បន្ទាប់ពីការទទួលមរណភាពរបស់រ៉ាសូលនោះអញ្ចឹងអបូបកើតនៅក្នុងរីវ៉ាយនេះក្នុងការលើកឡើងនេះគឺមានន័យថាអបូបកើតនេះក៏គាត់សប្បាយរីករាយនៅក្នុងចិត្តរបស់គាត់ មានន័យថាគាត់មានលក្ខណៈជាអ៊ីម៉ានមានជំនឿនឹងរ៉ាសូលដែលមិនទាន់បានជួបនោះណាគាត់មាននៅក្នុងចិត្តដួងចិត្តរបស់គាត់ហើយអញ្ចឹងកន្លែងនេះគឺដកស្រង់អំពីឯកសារដែលបង្ហាញនេះគឺក្នុងឯកសាររបស់មហ្មូតអាសាគីរទំព័រទី31នៅយើងអំពីខូលាហ្វារ៉ាស៊ីឌីនគឺព័ត៌មាននេះគឺដកចេញពីឯកសារនេះឯងអញ្ចឹងចំណុចនេះហើយដែលទទួលស្គាល់បង្ហាញថាអបូបកាត់នេះគឺ គាត់ជាបុគ្គលដែលល្អតាំងពីមុនជួបរ៉ាសូលមកម្លេះគាត់បានបញ្ជាក់ឯងនិយាយអំពីប្រវត្តិមួយដែលនប៊ីសុលឡាឡាមបានរំលឹកនៅក្នុងប្រសាសន៍របស់លោកដែលបង្ហាញអំពីភាពអស្ចារ្យរបស់អបូបកាត់អស-សិទ្ធីកនៅក្នុងដំណើររឿងនេះគឺមានការលើកឡើងថាមានការលើកឡើងថានប៊ីសុលឡាមលោកបានដុអាសុំពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡា ហើយអមែនមែននប៊ីសុំតាឯនប៊ីបានដាក់វ៉ាអំពាវនាវពេលដែលលោកខ្លាចជារ៉ាសូលណាលោកបានអំពាវនាវក្នុងការអំពាវនាវរបស់លោកនេះលោកបានអំពាវនាវនៅអបូបកាត់ក្នុងនោះគឺលោកបានមានប្រសាសន៍ថាអ៊ីននីរ៉ាសូលុលឡោះវ៉ានប៊ីយូហូថាពិតប្រាកដណាស់រូបខ្ញុំនេះគឺជារ៉ាសូលរបស់អល់ឡោះហើយនឹងជានប៊ីរបស់អល់ឡោះ
Ya'ni ba'athani li'uballigh risalatahu. Pat prakotna Allah ban taing tang ru khnyom ni keu dambei phdol chbab phsop sai chbab robos Allah je mechah. Wa'aduka ila Allah bil haqq. Chang khnyom som ampiu niu ne aing keu samdau te Abu Bakar ni che samdai robos Nabi na. Khnyom som ampiu niu lok aing oy te mien chumnea ning Allah dai che reung dai che ka pat ni. Fa wallah innahu la haqqun. Hai Allah Nabi ba mien prasah tha khom som sbot ning Allah che mechah cho tha pat prakat na Allah khue che mechah da pat prakat mien ni tha avai da Nabi ba nupiu ni Abu Bakar banghang tha Allah khue pat prakat men Allah che mechah dai padat nu te. Ad'uka ya Abu Bakar ila Allah wahdahu la sharika lah wa la ta'budu ghairahu wal muwalatu ala ta'atihi. Hai Nabi ba mento khnang som som ampiu niu na aing Abu Bakar to kan ka mien chumnea ning Allah che mechah tae muay hai kom syirik ning Allah subhanahu che mechah na sah hai na aing man trou korop na krau pi Allah te hai ka anat salang ka krup krong awai wai tngoh nu vi asrai te le ka dael na aing taat Allah subhanahu che mechah che na khnong riwayat ni pe dae Nabi ban su o ban somnom po ru ko kan ampiu niu Abu Bakar doch ne Abu Bakar ឲ្យ មាន ការ យឺត យ៉ាវ ទេ ទទួល យក ការ សំណូម ពរ របស់ នប៊ី ហើយ គាត់ មាន កាន់ សាសនា អ៊ីស្លាម តែ ម្ដង ជា ចំណុច នេះ ដែល អ៊ុលម៉ា បាន លើក ឡើង ចំណុច នេះ ក្នុង ន័យ ថា អ្នក ដែល មាន ជំនឿ មាន ន័យ ថា ជីវិត ដ៏ ល្អ របស់ អ្នក ដែល មាន ជំនឿ សូម្បី តែ មុន នឹង ជួប រសូល ក៏ សិ្វត របស់ គេ នឹង គឺ ឲ្យ តែ ការ ពិត គេ ទទួល យក តែ ម្ដង ឲ្យ មាន ការ រីរេ ទាំង ចាំ គិត សិន ចាំ វិភាសា នេះ សិន ឬ ក៏ ចាំ ស្រាវ ជ្រាវ សិន ដើម្បី ថា តើ អល់ឡោះ ពិត ប្រកប ឬ យ៉ាង ម៉េច យ៉ាង ម៉េច អត់ ទេ អបុ ប្រកប សិ្វត របស់ គាត់ គឺ អល់ឡោះ នប៊ី ប្រាប់ នប៊ី ដុអា សូម ពី អល់ឡោះ ឲ្យ គាត់ ហើយ នឹង អំពាវ នាវ ឲ្យ គាត់ ចូល សាសនា អ៊ីស្លាម គាត់ ចូល តែ ម្ដង នៅ មាន រឿង មួយ ទៀត ដែល ជា ប្រសាស របស់ នប៊ី យើង ផង ដែរ ថា ថ្ងៃ មួយ ស្រាប់ ពី អបុ ប្រកប ហើយ នឹង អ៊ុម៉ាត់ គឺ មាន បញ្ហា នៅ គ្នា តិច តួច នៅ ពេល ដែល ដំណើរ រឿង មួយ ផ្សេង នោះ គាត់ មាន បញ្ហា តិច តួច គាត់ ស្រាប់ តែ Abu Bakar nung Umar khluon ai kot panyap mo chuop Nabi sallallahu alaihi wasallam hai Abu Bakar ke thoy te kit tha awai da kot nige chmuoy Abu Bakar ni Umar da kot thoy te kit tha awai da kot nige chmuoy Umar ni mien nei tha kot keu that na leu praka khos chang kot ko panyap panyal te chuop Abu Bakar dambei som tos ko pa ta Abu Bakar lok ban mo chuop Nabi hai dal ban ma chuop nabi ban riep rop pi avai dai kot tha umar ban nige mo leuk kot yang mai ay yang mai chang na hai kot man khang ay te ko pantae pe nung keu nabi jeung muhammad sallam ko ban nige prab tha pe dai umar mo dol ay mo dol chmuoy khnie knong nei tha chang som a khnie ay chang na chang pe nung nabi jeung ko ban nige prab banda sabat dai neu te nung knong nung keu mien abu bakar ko mien umar bin khattab phong dai Chang Nabi ba mien prasah tha inna Allah ba'athani ilaikum fakultum kadzabta wa qala Abu Bakar sadaq wa wasani bi nafsihi wa malihi fa hal antum tariku li sahibi Nabi tha chang pi dong chang jey tha pat prakat na Allah ban taing tang ru khnyom ma ni che rasul da pat prakat ba dak nam phu ne tngok khnie che rasul pat men rieng padat te chang pel nu phu ne tngok khnie និយាយ ថា ខ្ញុំ នេះ កុហក មិន មែន ជា រឿង ពិត តែ ក្នុង ពេល ដែល ពួក អ្នក ថា ខ្ញុំ កុហក អប៊ូ បកើត អស-សិទ្ធីក នេះ ថា ខ្ញុំ ថា សម្ដី ដែល មូហាម៉ាត់ និយាយ ឬ ក៏ មូហាម៉ាត់ អះអាង ថា ខ្លួន ឯង ជា រ៉ាសូល នេះ គឺ ពិត គាត់ ចង់ និយាយ ថា ពេល ដែល អប៊ូ បកើត អះអាង នៅ ការ ពិត ថា ទទួល ស្គាល់ ខ្ញុំ ជា រ៉ាសូល ពួក អ្នក ទាំង អស់ គ្នា នៅ ពេល នោះ ថា ខ្ញុំ និយាយ កុហក ចឹង រឿង អី ដែល ខ្ញុំ ហើយ មិន ត្រឹម ថា ប៉ុណ្្នឹង អប៊ូ បកើត ណា ថា ខ្ញុំ និយាយ ពិត ហើយ ជា រ៉ាសូល ពិត ប្រកប ហើយ ហើយ ថែម ទាំង ជួយ ខ្ញុំ លះ បង់ ខ្លួន ប្រាណ របស់ គាត់ ដើម្បី ខ្ញុំ ទៀត មិន ត្រឹម តែ ប៉ុណ្្នឹង ទ្រព្យ សម្បត្តិ របស់ គាត់ លះ បង់ ដើម្បី ខ្ញុំ ទៀត តើ អ្នក ឯង ចង់ បោះ បង់ ខ្ញុំ ឬ ក៏ អ្នក ឯង ចង់ បំបែក ខ្ញុំ អំពី មិត្ត សម្លាញ់ របស់ ខ្ញុំ ឬ នប៊ី និយាយ 3-2 ដង ចង់ និយាយ ថា មិន អាច ថា ឲ្យ ខ្ញុំ នេះ បោះ បង់ អប៊ូ បកើត បាន ទេ ដើម្បី ទៅ គ្រប់គ្រង អ្នក ទាំង អស់ គ្នា នៅ អ្វី ដែល អ្នក បាន ធ្វើ ខុស ហ្នឹង ឯង អត់ ទេ ចឹង កន្លែង នេះ គឺ ចង់ បង្ហាញ ថា សាក្សី មួយ ទៀត ដែល បង្ហាញ ថា នប៊ី បាន លើក ដំកើង អប៊ូ បកើត ទទួល នៅ អ្វី ដែល អប៊ូ បកើត បាន និយាយ គឺ រឿង ពិត ទាំង អស់ អប៊ូ បកើត មិន កុហក ទេ
ហើយមានការរៀបរៀងខ្លះថាតាំងពីពេលនោះមកគឺអ៊ូឡាម៉ាគឺបកស្រាយឬបញ្យល់ប្រាប់ថានប៊ីនិយាយដូចនេះមានន័យថាអាបូបកាត់នឹងមិនប៉ះពាល់គ្រោះថ្នាក់ទេដោយសារអីដោយសារតែនប៊ីបានអះអាងធ្វើសាក្សីថាគាត់គឺជាអ្នកដែលត្រឹមត្រូវយុត្តិធម៌ហើយជាងកន្លែងនេះគឺហើយចំណុចនេះគឺចង់បង្ហាញប្រាប់ថាមានចំណុចច្រើនណាស់ដែលបង្ហាញប្រាប់ថាអាបូបកាត់អស-សិទ្ធីករ៉ាឌីយ៉ាឡោះអានហ៊ូគឺជាបុគ្គលដែលល្អបន
ទទួលយកអបូបកាតគឺជាថ្នាក់ដឹកនាំមិនមែនជារឿងចៃដន្យទេហើយមានរឿងច្រើនណាស់នៅក្នុងឆាកជីវិតរបស់អបូបកាតជាមួយនឹងនប៊ីយើងមូហាម៉ាត់សាឡាមណាអញ្ចឹងមានន័យថាវាមានលំអានដែលបង្ហាញថាបុគ្គលនេះនឹងក្លាយទៅជាថ្នាក់ដឹកនាំបន្ទាប់ពីជាករីមូហាម៉ាត់សាឡាមទទួលមរណភាពទៅគឺមិនមែនជារឿងមួយធម្មតាទេមិនជារឿងធម្មតាទេហើយក៏មានការឯកភាពគ្នាផងដែរថាក្នុងចំណោមមនុស្សប្រុសដែលចូលសាសនាអ៊ីស្លាមជឿនឹងនប៊ីគឺអប៊ូបកាហើយក្នុងចំណោមស្ត្រីដែលចូលសាសនាអ៊ីស្លាមមុនគេក្នុងចំណោមស្ត្រីគឺខាឌីយ៉ាប្រពន្ធរបស់នប៊ីយើងមូហាម៉ាត់សាឡាមហើយក្នុងចំណោមអ្នកដែលជាបំរើគេខ្ញុំបំរើគេណាចូលសាសនាអ៊ីស្លាមជឿនឹងនប៊ីយើងមូហាម៉ាត់សាឡាមមុនគេគឺហ្សេតអ៊ីប៊ូហារីសាហើយក្នុងចំណោមក្មេងដែលចូលសាសនាអ៊ីស្លាមជឿនឹងនប៊ីយើងមុនគេនោះគឺអាលីអ៊ីប៊ូអប៊ូតាលីបជាដូនមួយរបស់គាត់នេះឯងក្រោយមកខ្លាយទៅជាកូនប្រសាររបស់គាត់គឺសៃណាលីអ៊ីប៊ូអប៊ូតាលីបនេះឯងចឹងនេះគឺជាការឯកភាពគ្នារបស់អ៊ូឡាម៉ាជុំវិញបញ្ហាអ្នកដែលចូលសាសនាអ៊ីស្លាមមុនគេក្នុងចំណោមមនុស្សប្រុសគឺអប៊ូបកាតអសឌីកហើយការចូលកាន់សាសនាអ៊ីស្លាមរបស់អប៊ូបកាតនេះហើយធ្វើឲ្យអ៊ីស្លាមរបស់នប៊ីយើងមូហាម៉ាត់សាឡាមដែលដឹកនាំមកនេះគឺមានការរឹងប៉ឹងជាធម្មតាក្នុងចំណោមមេកន្ត្រីរបស់ពួកបុនូគូរ៉ាស់នេះឬក៏គូរ៉ាស់អារ៉ាប់នេះគឺក្នុងនោះគឺមានអប៊ូបកាតផងដែរមាននេះថាពេលណាហើយដែលមេកន្ត្រីអ្នកល្បីល្បីចូលជឿមានជំនឿនឹងនប៊ីយើងមូហាម៉ាត់សាឡាមមាននេះថានប៊ីរឹងណានេះនប៊ីគឺរឹងប៉ឹងតែម្ដង